សូមជូនរឿងនិទានផ្កាឈូកមាសនៅលើបឹងទន្លេសាប នៅលើបឹងទន្លេសាបដ៏ធំល្វឹងល្វើយមានក្មេងប្រុសម្នាក់ឈ្មោះតារារស់នៅលើផ្ទះបណ្ដែតទឹកដ៏តូចមួយគាត់ជាក្មេងឧស្សាហ៍ព្យាយាមនិងចូលចិត្តជួយអ្នកដទៃណាស់ល្ងាចមួយ តារាបានប្រទះឃើញផ្កាឈូកមាសដ៏អស្ចារ្យមួយ កំពុងបញ្ចេញពន្លឺភ្លឺចិញ្ចាចនៅលើផ្ទៃទឹក ផ្កានោះបាននិយាយថា តារាអើយធ្វើអំពើល្អមួយ នោះឯងនឹងបានត្រីមួយកន្ត្រក តារាបានចាប់ផ្ដើមជួយអ្នកភូមិដោយក្តីរីករាយពេលគាត់ជួយអ្នកនេសាទដោះសំណាញ់ស្រាប់តែមានត្រីយ៉ាងច្រើនលិចមកពេញធុងរបស់គាត់តែម្ដងមិនយូរប៉ុន្មានតារាក្លាយជាអ្នកមានត្រីច្រើនជាងគេក្នុងភូមិគាត់ចាប់ផ្ដើមមានអំនួតហើយគិតថាខ្លួនឯងពូកែជាងអ្នកដទៃ នៅពេលអ្នកជិតខាងសុំជំនួយ តារាបែរជាធ្វើមិនដឹងមិនឮគាត់គិតថាហេតុអ្វីខ្ញុំត្រូវជួយខ្ញុំមានត្រីគ្រប់គ្រាន់ហើយតើដោយសារភាពអត្តនិយមរបស់តារាផ្កាឈូកមាសក៏ឈប់បញ្ចេញពន្លឺហើយប្រែទៅជាផ្កាធម្មតា ត្រីទាំងអស់ដែលគាត់មានក៏រលាបាត់អស់ពីក្នុងធុងតារាមានអារម្មណ៍សោកសៅណាស់ស្រាប់តែគាត់ឃើញលោកយាយសុខា កំពុងឈរទើបខ្លួនយ៉ាងលំបាកនៅលើក្តារឈើដោយមិនគិតពីការបាក់បាំងត្រី តារាស្ទុះទៅជួយដឹកដៃលោកយាយភ្លាមភ្លាមៗដោយសារអំពើល្អដ៏ស្មុគស្មាញរបស់តារា ផ្កាឈូកមាសបានរីកម្ដងទៀតហើយលើកនេះវាបញ្ចេញពន្លឺភ្លឺចិញ្ចែកជាងមុនទៅទៀតផ្កាឈូកមិនបានឲ្យត្រីតែតារាម្នាក់ឯងទេ វាបាននាំហ្វូងត្រីយ៉ាងច្រើនសន្ធឹកសន្ធាប់មកឲ្យអ្នកភូមិទាំងអស់គ្នាបានសប្បាយរីករាយចាប់ពីថ្ងៃនោះមកតារាបានយល់ថាការជួយអ្នកដទៃដោយស្មោះស្ម័គ្រនាំមកនូវក្តីសុខពិតប្រាកដដល់អ្នកក្នុងភូមិទាំងមូល។